ក្នុងយុគតែមួយក្នុងនោះកន្លែងបាទកម្លាំងជំនាញក៏បានចាប់ខត់ខ្លួនបរិសុទ្ធម្នាក់បាទបើកបរពីជាអ្នកបើកបរនឹងបានប្រគល់ឲ្យមេប្រីផ្នែករដ្ឋបាលប្រជាជាតិបាទនៅព្រឹកថ្ងៃទី 26 ខែមេសាមិញនេះដើម្បីចាត់ការតាមវិធានការបន្តហើយរថយន្តដឹកឈើខុសច្បាប់ទាំង 3 គ្រឿងរួមមានរថយន្តកាមេរីឆ្លាម 2 គ្រឿងនិងរថយន្តកាមេរីគូតហៅ 1 គ្រឿងដែលផ្ទុកឈើប្រណិតជិត 60សំណាត់គឺត្រូវបានធ្វើការបង្ក្រាបជាបន្តប
top, Nagalam Saint Kinuku, Nilo play late, Prampi Ann, and play late, Jets of Bay, that put Chmung Kompong Tat, which I taught the Kinchun Coach Bab, Nunko Ban Bab. A court clone, Munuchum, no peanut, chin at Bob Bob and I. Oh, land of Punna, look to man, that lay out by Boon Madden. Bah, and what land for cotton could night and with bomb land, you know. Oh, bomb, but at duck take, bomb, and cut her in a tour of Junin. Bah, cock in his sky. Bah, the chunk up banchran. នឹងធ្លាប់ឃើញបាទទៅរដ្ឋនគិរីបាទបើតាមសេចក្តីរាយការណ៍បាទដឹងថាក្នុងអំឡុងរយៈពេលប្រហែលថ្ងៃចុងក្រោយនេះបាទចំនួននៃការដឹកជញ្ជូនធ្វើខុសច្បាប់នៅខេត្តកោះចេះគឺត្រូវបានគេនិយាយថាកំពុងតែកម្រើឡើងវិញបន្ទាប់ពីមានការស្ងប់ស្ងាត់អរយៈពេលជាច្រើនខែខណៈដែលទីផ្សារនៅប្រទេសវៀតណាមបានផ្អាកមួយរយៈពេលខ្លីនោះហើយសេចក្តីរាយការណ៍បាទដឹងទីថាឈើប្រណិតទាំងនេះគឺត្រូវឈ្មោះបានធ្វើការដឹកជញ្ជូនចេញពីត
នៅស្រុកដំបែនិងស្រុកមេមត់ខេត្តត្បូងឃ្មុំបាទប្រភពបន្តថាទន្ទឹមនឹងភាពអនាតៃការដឹកជញ្ជូនឈើខុសច្បាប់បាននៅកំពុងតែកើនឡើងនិងក៏កំពុងតែដឹកជញ្ជូនស្ទើរក៏ក្រើកដីទាំងយប់ទាំងថ្ងៃនេះគឺគេឃើញក្រុមឈ្មួញបានធ្វើការដឹកជញ្ជូនយ៉ាងសកម្មនិងប្រើគ្រប់មធ្យោបាយហើយជាងនេះទៅទៀតនោះក៏មានប្រើប្រាស់នៅរថយន្តបាទពណ៌ត្រីអ៊ីពាក់ស្លាកលេខខេមរៈភូមិន្ទសឹងបាទសិតតែជារបស់មន្ត្រីកងរាជវុធហាត់ខេត្តក្រចេះបាទមួយរូបដែលកំពុងតែធ្វើចំនួនឈើចុះក្បាប់ចុះច្បាប់បាទនេះចុះច្បាប់ចុះច្បាប់ជាប់មាត់ខុសច្បាប់នេះផងដែរហើយប៉ុន្តែគេនៅមិនទាន់ឃើញសមត្ថកិច្ចឬជំនាញផ្នែករដ្ឋបាលប្រិយឈើកិច្ចចាត់វិធានការនៅឡើយទេហើយសេចក្តីនៃការមួយទៀតបានដឹងថាក្នុងកំឡុងពេលរយៈពេលជាង2ខែមកនេះបាទបន្ទាប់ពីលោកបួយរតនាមកកាន់តំណែងជាផ្នែករដ្ឋបាលប្រិយឈើក្រចេះគេនៅមិនទាន់ឃើញលោកបាទនាយរដ្ឋបាលនឹងបញ្ចេញកណ្ដាប់ដៃចាត់វិធានការណាមួយបង្ក្រាបតុបស្កាត់លើការដឹកជញ្ជូនឈើអនាធិបតេយ្យក្នុងដែនសមត្ថកិច្ចខ្លួននៅឡើយទេហើយដល់គេដឹងថាកន្លងមកគឺមានរថយន្តបាទដឹកឈើប្រណិតជាច្រើនគ្រឿងត្រូវបានកម្លាំងនគរបាលនៃស្នងការដ្ឋាននគរបាលខេត្តកោះចេះចូលបង្ក្រាបបានជាបន្តបន្ទាប់និងបានយកប្រកុលឲ្យលោកនាយផ្នែករដ្ឋបាលដើម្បីធ្វើរបាយការណ៍បង្អួតទៅថ្នាក់លើឡើយណាឡើយបាទគាត់បាទនិយាយថាកន្លងគាត់ទុំកាន់បាន2ខែគាត់ស៊ើបសិនណាណាបាទស៊ើបសិនអត់ទាន់ដឹងវាស្ថានភាពច្បាស់លាស់ហ្នឹងសលោគាត់ដំបងគាត់មើលភូមិសាស្ត្រមើលកន្លែងណាដែលអាចធ្វើការបក្រាបបានកន្លែងណាសិប្បកម្មផ្សេងៗទៀតព្រោះដំបងអញ្ចឹងគាត់អត់ស្ូវដឹងភូមិសាស្ត្រច្បាស់បាទបាទករណីឃាតកម្មមួយនៅខេត្តស្វាយរៀងឯនោះវិញលោកអ្នកបាទសិស្សថ្នាក់ទី12ត្រូវបានជន់មកស្គាល់មុខវាសម្លាប់